បាទជម្រាបសួរខ្ញុំមើលរាសីឆ្នាំឆ្លូវឆ្នាំឆ្លូវសម្រាប់2025បាទហើយខ្ញុំមើលមួយឆ្នាំម្ដងមួយឆ្នាំម្ដងដោយសារមើលលំអិតហើយវាវែងណាបាទវាវែងហើយសម្រាប់បងប្អូនដែលចង់មើលរាសីចង់ខ្ញុំមើលរាសីអ្នកខ្ញុំមើលហើយក្តីឬក៏អ្នកបងប្អូនថ្មីក្តីចង់ឲ្យខ្ញុំមើលរាសីលើកហ្នឹងគឺខ្ញុំមើលទៅលើលុយលាបបាទខ្ញុំមើលទៅលើលុយលាបហើយនឹងការងារណាពេលណាបានលុយបានលាបដើម្បីឲ្យបងប្អូនកត់ចំណាំខ្លួនឯងទុកណាបាទគ្រាន់តែប្រាប់ឆ្នាំខែថ្ងៃមកប្រាប់ឆ្នាំខែថ្ងៃហើយប្រាប់ម៉ោងមកណាបើសិនជាចាំម៉ោងពីព្រោះចំការបើសិនជាយើងអត់ចាំចំការវាលំអៀងដោយសារការរាប់ធាតណាហើយពីព្រោះឧទាហរណ៍ថាពេលវេលាខ្លះគឺយើងត្រូវទទួលបានលុយបានលៀបប៉ុន្តែដល់ពេលយើងអត់ធាតអត់មានធាតតែត្រូវទទួលហ្នឹងណាដែលត្រូវបានហ្នឹងណាហើយអញ្ចឹងគឺក៏យើងអាខានទៅវិញដែរបាទប៉ុន្តែជួនកាលវាទាយទៅវាមិនត្រូវមើលវាអត់ត្រូវដោយសារយើងបាត់ម៉ោងអញ្ចឹងទៅបាទយើងបាត់ម៉ោងហើយបាត់ម៉ោងក៏វាមកធៀតដែរណាបាទវាមកធៀតដែរហើយចុះបើសិនជាវាប៉ះចំគេហៅថាប៉ះចំលុយលៀបអីអញ្ចឹងទៅអញ្ចឹងវាមើលទៅវាមិនខុសហើយបាទហ្នឹងវាអញ្ចឹងឯងអញ្ចឹងហើយបើសិនថាមើលត្រូវល្អគឺប្រាប់ទាំងម៉ោងបាទហើយយើងជាអត់ផុតទេព្រោះបងប្អូនយើងភិកច្រើនគាត់អត់ចាំម៉ោងទេហើយឲ្យតែចាំឆ្នាំខែថ្ងៃហ្នឹងក៏វាប្រសើរហើយណាបាទអញ្ចឹងខ្ញុំមើលលំអិតជូនទៅលើលុយលៀបបាទលើកហ្នឹងមើលទៅលើលុយលៀបបងប្អូនដែលមើលរួចហើយក៏ដោយកុំឲ្យខ្លាចរអែងចិត្តណាព្រោះការមើលហ្នឹងយើងមិនមែនមើលតែម្ដងទេបាទហើយការមើលម្ដងហ្នឹងក៏មិនមែនមើលគ្រប់ជ្រុងជ្រោយច្រកល្អដែរណាបាទទៅតាមផ្នែកវានីមួយនីមួយចឹងទៅបាទហើយកន្លងទៅហ្នឹងគឺខ្ញុំមើលរិស័យទូទៅទេបាទខ្ញុំមើលរិស័យទូទៅតែមិនប្រកាសទៅលើចំណុចណាមួយទេណាបាទមិនប្រកាសទៅលើចំណុចណាមួយទេហើយតែលើកហ្នឹងគឺខ្ញុំមើលទៅលើលុយលៀបបាទទៅមើលទៅលើលុយលៀបអញ្ចឹងបើសិនជាបងប្អូនចង់កាត់ចំណាំខ្លួនឯងថាពេលណាបានលុយបានលៀបណាបាទពេលណាបានលុយបានលៀបក្នុងជីវិតរបស់យើងហ្នឹងជួនកាលយើងវាហេងរហូតចឹងទៅក៏ថាបានហើយជួនកាលដល់ពេលវេលាហេងប៉ុន្តែយើងអត់ដឹងអញ្ចឹងបែរជាអត់វិញក៏ថាបានបាទអញ្ចឹងកុំឲ្យរំលងផុតទៅណាកុំឲ្យពេលវេលារំលងផុតទៅបាទប្រាប់ឆ្នាំខែថ្ងៃមកខ្ញុំមកឲ្យកុំភ្លេចភេទណាបាទកុំភ្លេចភេទហើយប្រាប់តាម Telegram ទៅប្រាប់តាម Telegram ណាខ្ញុំមកសារមើលជាងហើយបើតាម YouTube អីជួនកាលខ្ញុំរំលងអញ្ចឹងណាបើវារំលងឆ្ងាយខ្ញុំមើលអត់ដឹងណាបាទមិនមែនចេតនាមិនមិនចង់មើលជូនបងប្អូនទេបាទជួនកាលរំលងឆ្ងាយមួយថ្ងៃអញ្ចឹងរំលងឆ្ងាយពេកខ្ញុំវែងដែរបាទអញ្ចឹងខ្ញុំមើលរាសីឆ្នាំឆ្លូវណាបាទរាសីឆ្នាំឆ្លូវហើយខ្ញុំលំអិតប្រវៀតទាំងធាតទាំងរាសីតួខែនីមួយៗហ្នឹងវាកើតឡើងយ៉ាងណា
បាទអញ្ចឹងខ្ញុំសរុបធាតមើលសិនបាទសរុបធាតមើលសិនឆ្នាំ2025ត្រូវនឹងឆ្នាំម្សាញ់ហើយឆ្នាំម្សាញ់ហ្នឹងគឺមានធាតឈើដកបាទមានធាតឈើដកហើយអញ្ចឹងមានផ្កាយនៅក្នុងតួឆ្នាំហ្នឹងក៏មានផ្កាយចរចូលមកដែរណាបាទសម្រាប់ឆ្នាំឆ្លូវអ្នកដែលមានឆ្នាំឆ្លូវបាទមានផ្កាយសំណាងចរចូលមកដែរនេះធាតឈើទេណាបាទធាតឈើបាទហើយឆ្នាំឆ្លូវហ្នឹងគឺអ្នកដែលមានធាតឈើមានផ្កាយសំណាងមានផ្កាយសំណាងប្រចាំកំណើតខ្លួនឯងណាបាទជាមនុស្សដែលមានសំណាងបាទទៅណាមកណាក៏មានសំណាងដែរណាបាទមានរឿងតូចធំផ្សេងផ្សេងអីហ្នឹងតែងតែរួចខ្លួនតែងតែមានសំណាងណាបាទនេះអ្នកដែលមានឆ្នាំឆ្លូវទឹកធាតឈើបូកហើយធាតឈើបូកធៀបជាមួយនឹងឆ្នាំឈើដកបាទវាមានលក្ខណៈយ៉ាងម៉េចនៅក្នុងឆ្នាំ2025ហ្នឹងឆ្នាំឆ្លូវឲ្យប្រយ័ត្នបាត់បង់ទ្រព្យធនណាបាទប្រយ័ត្នបាត់បង់ទ្រព្យធនហើយក៏ប្រយ័ត្នមានជំងឺឈឺស្កាត់ដែរណាបាទជំងឺឈឺស្កាត់អាចកើតមានឡើងហើយការកើតជំងឺឈឺស្កាត់ផ្សេងផ្សេងហ្នឹងក៏ដោយសារតែខ្លួនឯងដែរយកឈ្នះយកចាញ់ទៅលើគេឯងអញ្ចឹងទៅណាបាទយកឈ្នះយកចាញ់ទៅលើគេឯងអញ្ចឹងហើយបាទវាធ្វើឲ្យខ្លួនឯងហ្នឹងឯងវាមានធម្មពលមានកម្លាំងពលាំងឬក៏វាមានកណាខ្លួនឯងវាចុះខ្សោយណាទាំងប្រាជ្ញាទាំងកម្លាំងកាយចុះខ្សោយទៅគឺវាឆ្លងជំងឺហើយណាបាទហើយអញ្ចឹងហើយឲ្យត្រូវយើងត្រូវប្រយ័ត្នប្រយែងអ្នកដែលមានឈើបោកបាទត្រូវប្រយ័ត្នប្រយែងណាប្រយ័ត្នប្រយែងខ្លួនឯងហើយអញ្ចឹងទៅសម្រាប់ការទទួលពេញមួយឆ្នាំហ្នឹងបែបណាក៏មានបន្ទុកកើតឡើងដែរណាបន្ទុកអាហ្នឹងត្រូវប្រយ័ត្នទៅលើគេថាខ្លួនឯងហ្នឹងវាមានទុកកង្វល់ទៅលើជំងឺបាទទៅលើជំងឺបៀតបៀនជាប្រចាំឬក៏គេហៅថាមានជំងឺរ៉ាំរ៉ៃប្រចាំខ្លួនអញ្ចឹងទៅបាទហើយមានអ្នកខ្លះក៏ពាក់ព័ន្ធទៅលើស្មារតីដែរណាជួនកាលយើងឈឺរ៉ាំរ៉ៃពេកទៅយើងគិតច្រើនពេកអញ្ចឹងទៅក៏វាធ្វើឲ្យស្មារតីហ្នឹងវាធ្លាក់អន់ថយដែរមិនមែនតែទៅលើរាងកាយទេណាបាទវាទាំងព្រមបាទអញ្ចឹងយើងរកវិធីការពារណាយើងរកវិធីការពារហើយឯលុយលៀបលុយលៀបដែលបានមកសម្រាប់ឆ្នាំឆ្លូវគឺពាក់ព័ន្ធទៅលើគេហៅថាការបណ្ដាក់ទុនផ្សេងផ្សេងឬក៏ការបង្វិលការបង្វិលទុនពីលិចទៅកើតពីកើតទៅលិចអញ្ចឹងទៅអាហ្នឹងបានរកបានណា
បានរកបាននិយាយរួមទៅគឺទុននឹងឯងគឺបានតាមរយៈដោយសារខ្ចីគេហើយបាទខ្ចីគេខ្ចីអាហ្នឹងវានិយាយឲ្យចំគឺខ្ចីគេហ្នឹងឯងខ្ចីធនាគារខ្ចីពីមិត្តភ័ក្តិបងប្អូនអញ្ចឹងទៅហើយយកមកបង្វិលបាទបង្វិលរកស៊ីបាទបង្វិលរកស៊ីតលតែយើងធ្វើបែបហ្នឹងបានរលុយរលៀបបានណានេះសម្រាប់តួអង្គឆ្នាំឆ្លូវ2025ហ្នឹងរីឯជីវិតគូក្រងខ្ញុំមើលទៅលើទូទៅប្រហែលពាក់ព័ន្ធនឹងធាតបោកភិកច្រើនឈើបោកបាទគូក្រងគូក្រងនៅក្នុងឆ្នាំបើសិនជាបងប្អូនកូនក្មួយចង់បានគូក្រងឆ្នាំ2025ហ្នឹងมันល្អទេណាបាទมันល្អទេនឹងកើតមានរឿងក្តៅក្រហល់ក្រហាយឆ្លោះតោះតែងគ្នាច្រើនអាហ្នឹងបើសិនជាយើងនៅតែជជែកក្នុងការរកណាបាទរីឯអ្នកដែលមានធាតឈើដកអ្នកដែលមានធាតឈើដកក៏មានការប្រកួតប្រជែងគ្នាដែរនៅក្នុងឆ្នាំ2025ហ្នឹងបាទប៉ុន្តែគាត់មានគេហៅថាប្រកួតប្រជែងទៅលើបើសិនជាអ្នកចងបណ្ដាញវិញនោះគាត់ក៏រកកូនបណ្ដាញបានច្រើនណាបាទរកកូនបណ្ដាញបានច្រើនអញ្ចឹងហើយឲ្យប្រឹងប្រែងធ្វើការងារហ្នឹងទៅចំពោះការកូនបណ្ដាញហ្នឹងឯងកាលណាយើងបានទៅប្រមូលបានច្រើនក៏វាយើងរលុយបានដែរណាបាទរលុយពីកូនបណ្ដាញហ្នឹងបានដែរបើសិនជាយើងឆ្លាតវាងវៃបាទយើងរកដោយវិធីណាបាទយើងរកដោយវិធីណាឲ្យបងប្អូនកូនក្មួយដែរគេហៅថាមានជំនាញក្នុងការរបណ្ដាញនឹងហើយប៉ុន្តែយើងអត់ដឹងក្បួនពីការរហ្នឹងណាយើងអត់ដឹងគេហៅថាក្បួនទុកដាក់វាឬក៏ធ្វើម៉េចឲ្យបានលុយបាទធ្វើម៉េចឲ្យបានលុយអញ្ចឹងអាចមកពិភាក្សាជាមួយខ្ញុំណាខ្ញុំជំនាញខាងហ្នឹងខ្ញុំឧទាហរណ៍ថាបើសិនជាយើងរបាន100នាក់បាទកូនបណ្ដាញរបស់យើងបាន100នាក់យើងលក់កូនបណ្ដាញនឹងឯងឲ្យធនាគារគឺយើងលក់តែជាលក្ខណៈឈ្មោះណាបាទឬក៏គេហៅថាចោះកងធនាគាររបស់ធនាគារណាមួយដែលគេកំពុងត្រូវការណាបាទគឺយើងត្រាក់ត្រៀមចាំអញ្ចឹងនោះយើងចោះអញ្ចឹងទៅ100នាក់បើសិនជាយើងគិតលុយក៏អាច500ទៅ1000ដែរណាបាទហើយចុះបើសិនយើងបានច្រើនអ្នកបាទអាហ្នឹងអញ្ចឹងចឹងហើយវិធីសាស្ត្រនៃការរកធ្វើម៉េចចងកូនបណ្ដាញឲ្យជាប់នឹងឯងគឺយើងត្រូវការប្រព័ន្ធគ្រប់គ្រងផ្សេងផ្សេងអញ្ចឹងទៅហើយបើត្រូវការប្រព័ន្ធគ្រប់គ្រងផ្សេងផ្សេងអញ្ចឹងអាចមកជួបពិភាក្សាជាមួយខ្ញុំបានណាបាទខ្ញុំហ្នឹងគឺជំនាញខាងការបង្កើតប្រព័ន្ធហ្នឹងឯងមិនមែនថាចាត់ទុតិធិរិស័យជូនបងប្អូនកូនក្មួយកូនចៅទេបាទអញ្ចឹងជំនាញខាងប្រព័ន្ធហ្នឹងឯងបាទចាំមកជួបខ្ញុំមកវាជារឿងល្អពិភាក្សាគ្នាហើយយើងមើលរិស័យផងបាទរិស័យហ្នឹងវាលូតលាស់ទៅខាងការធ្វើការងារហ្នឹងដែរឬក៏អត់ណាបាទនេះអ្នកដែលមានធាតឈើដកឯអ្នកដែលមានធាតភ្លើងបូកបាទភ្លើងបូកនៅក្នុងឆ្នាំ2025ហ្នឹងគឺដល់គូបាទដល់គូបាទហើយគូហ្នឹងគឺល្អណាជាមនុស្សដែលល្អមានសីលធម៌សុភាពរៀបសារទន់ភ្លន់ណាបាទ
បើសិនជាជួបគូអញ្ចឹងឲ្យទទួលយកទៅបាទទទួលយកទៅនៅឆ្នាំ2025ហ្នឹងណាបាទហើយក្នុងឆ្នាំ2025ហ្នឹងក៏ប្រយ័ត្នរបបអាហារស៊ីចុកដែរណាបាទហើយជួនកាលយើងត្រូវការតមតមអាហារអញ្ចឹងក៏តមអាហារពេកអាហ្នឹងអត់បានទេបាទអត់បានទេត្រូវរកវីតាមីនជំនួយឲ្យបានគ្រប់គ្រាន់ផងណាប្រយ័ត្នជួនកាលដល់ពេលយើងអស់កម្លាំងប្រលាំងពេកអញ្ចឹងទៅវាងាយនឹងឆ្លងជំងឺបាទនេះគឺឆ្នាំសម្រាប់ឆ្នាំ2025គឺអ្នកដែលមានធាតុបាទធាតុដល់ណាហើយធាតុភ្លើងឈើដកដល់ណាមិញទៅមកសារះសិនណាបាទអូខេឥឡូវភ្លើងបោកភ្លើងបោកបាទភ្លើងបោកអញ្ចឹងភ្លើងបោកនៅក្នុងមិញភ្លើងបោកដល់គូបាទខ្ញុំចំណាំដល់គូបាទហើយអ្នកដែលមានធាតុភ្លើងដកបាទភ្លើងដកគឺនៅក្នុងឆ្នាំក្រោយហ្នឹងគឺពាក់ព័ន្ធនឹងការរៀនសូត្រច្រើនបាទពាក់ព័ន្ធនឹងការរៀនសូត្រច្រើនណាបាទហើយការងារអីហ្នឹងការរលុយរលៀបអីហ្នឹងទុកចោលម្លែកសិនហើយហើយភាគច្រើនគឺគាត់ចេញទៅក្រៅប្រទេសដើម្បីបណ្ដុះបណ្ដាលការសិក្សាណាបាទនេះគឺអ្នកដែលមានធាតុភ្លើងដកឯអ្នកដែលមានធាតុភ្លើងបោកដីបោកបាទដីបោកអញ្ចឹងនៅក្នុងឆ្នាំ2025ហ្នឹងគឺមានបន្ទុកគ្រួសារបាទមានបន្ទុកគ្រួសារហើយបន្ទុកហ្នឹងមិនមែនមានន័យថាវាខ្លាំងខ្លាអីទេគឺយើងត្រូវដឹកនាំគ្រួសារដើម្បីពោះតរោភៀបរីចម្រើនខ្ពងពោះរីចម្រើនណាណាបាទអ្នកខ្លះគឺគាត់គិតពីកូនចៅត្រូវការលុយដើម្បីឲ្យកូនចៅទៅរៀននៅស្រុកក្រៅអីចឹងទៅបាទឬក៏បន្តសិក្សាឲ្យបានខ្ពងខ្ពស់អញ្ចឹងទៅណាបាទនេះជាអ្នកដែលមានធាតុដីបោកហើយឆ្នាំហ្នឹងក៏ត្រូវបាទឆ្នាំហ្នឹងគឺគិតច្រើនទៅលើជីវភាពគ្រួសារណាបាទជីវភាពគ្រួសារអញ្ចឹងពាក់ព័ន្ធទៅលើការរៀនសូត្រអីហ្នឹងក៏រឿងលុយកាក់អីហ្នឹងក៏វាប៉ះពាល់ទៅលើជីវភាពគ្រួសារដែរណាដោយសារជួនកាលវាខ្សត់ខ្សោយត្រូវការបែងចែកច្រើនអញ្ចឹងទៅបាទត្រូវការបែងចែកច្រើនឯការរលុយរលៀបអីហ្នឹងអត់មានអីក្រៅពីខ្ចីធនាគារទេបាទ2025ហ្នឹងណាអត់មានអីក្រៅពីខ្ចីធនាគារហ្នឹងទេហើយបើសិនជារឿងគូសកវិញក៏មិនល្អដែរណាសម្រាប់ឆ្នាំ2025ហ្នឹងហើយប្តីប្រពន្ធនៅហ្នឹងឆ្លោះគ្នាញឹកញាប់បាទឆ្លោះគ្នាញឹកញាប់អត់មានអីក្រៅពីរឿងលុយកាក់ហ្នឹងទេហើយបើសិនយើងមានបានទៅប៉ុន្តែឆ្នាំ2025ហ្នឹងក៏រកមិនសូវបានដែរបាទអ្នកដែលមានធាតុអីដកណាបាទឯអ្នកដែលមានធាតុលោហៈបោកលោហៈបោក
នៅក្នុងឆ្នាំ2025ហ្នឹងគឺមានគេជួយទៅលើមុខរបរផ្សេងផ្សេងលើការងារលើទ្រព្យធនផ្សេងផ្សេងណាបាទហើយអ្នកខ្លះក៏ជួយទៅលើមុខតំណែងផ្សេងផ្សេងដែរបាទនឹងមានមុខតំណែងខ្ពង់ខ្ពស់ណានៅក្នុងឆ្នាំ2025ហ្នឹងដោយសារមានគេជួយបាទមានគេជួយណាឯការរលុយរលៀបអីហ្នឹងក៏ប្រយ័ត្នពាក់ព័ន្ធទៅលើសុខភាពណាបាទកុំឲ្យប្រឹងប្រែងពេកបាទកុំឲ្យប្រឹងប្រែងពេកហើយអ្នកដែលមានធាតុលោហៈដកគឺឆ្នាំ2025ហ្នឹងគឺត្រូវការលុយខ្ចីច្រើនហើយខ្ចីធនាគារច្រើនណាបាទដោយសារកង្វះខ្វះខាតហើយមិនដឹងថាកង្វះខ្វះខាតលើអីខ្លះបាទលើអីខ្លះហើយចាំខ្ញុំមើលទៅលើទៅតាមឆ្នាំទៅតាមខែនីមួយនីមួយថែមទៀតណាបាទអ្នកដែលមានឆ្នាំឆ្លូវទឹកបោកបាទទឹកបោកនៅក្នុងឆ្នាំ2025ហ្នឹងគឺមានចំនួនឆ្លោះតោះតែងគ្នាច្រើនដោយសារការងារបាទដោយសារការងារអញ្ចឹងអាចនៅទីកន្លែងការងារឬក៏មានការគេហៅថាដេញជើងគ្នាក្នុងការរលុយរលៀបណាបាទដូចជាអ្នកលក់ផ្សេងផ្សេងឯហ្នឹងក៏ត្រូវការគេហៅថាទាញតាក់ម៉ួយគ្នាដដើមម៉ួយគ្នាទៅវិញទៅមកដែរណាឬក៏គេហៅថាមានការលក់ដេញជើងគ្នាទៅវិញទៅមកនេះគឺសម្រាប់អ្នកដែលមានធាតុទឹកបោកនៅឆ្នាំ2025ហ្នឹងបាទហើយក៏មានផ្កាយសំណាងមួយចោចូលមកដែរទឹកបោកទឹកដកហ្នឹងមានដូចគ្នាណាមានផ្កាយសំណាងចោចូលមកដូចគ្នាហើយត្រូវរលុយរលៀបបានណាប៉ុន្តែគ្រាន់តែមានការប្រកួតប្រជែងគ្នាច្រើនលើការរលុយរលៀបហ្នឹងឯទឹកដកក៏ដូចគ្នាដែរប៉ុន្តែទឹកដកហ្នឹងគឺពាក់ព័ន្ធទៅនឹងរបបអាហារផ្សេងផ្សេងពាក់ព័ន្ធទៅលើសុខភាពណាឲ្យប្រយ័ត្នមែនតើទៅលើសុខភាពបាទហើយប្រយ័ត្នទៅលើសុខភាពពីព្រោះខ្លួនឯងមិនមានវាអាចមានជំងឺរ៉ាំរ៉ៃកើតឡើងចឹងទៅបាទហើយពេលហ្នឹងគឺត្រូវការបំពន់អាហារអីឲ្យបានត្រឹមត្រូវណាបាទនេះគឺអ្នកដែលមានធាតុទឹកដកបាទហើយខ្ញុំមើលទៅតាមខែនីមួយនីមួយតាមពិតទៅតម្រាខែនីមួយនីមួយគឺដូចគ្នាទេបើសិនជាបងប្អូនបានចាំណាពីព្រោះវាវិលជុំរយៈពេល12ខែបាទរយៈពេល12ខែនៅខែមេសាបាទឆ្នាំឆ្លូវឲ្យប្រយ័ត្នណាឲ្យប្រយ័ត្នបាក់បែកឬក៏រយៈពេលហ្នឹងឯងគឺមានការបាក់បែកគ្នាឧទាហរណ៍មានគូសង្សារគូស្នេហាត្រូវបដាគ្នាដើរលេងទៅតាមចូលឆ្នាំអីចឹងទៅនៅរដូវបុណ្យទាននឹងឯងអញ្ចឹងវាអាចគេហៅថាវាមានស្នេហាត្រីកោណអីចឹងទៅធ្វើឲ្យមានការបែកបាក់គ្នាណាឲ្យប្រយ័ត្នខ្ពស់នៅខែមេសាហ្នឹងដល់ខែកក្កដាក៏មានរឿងរកម្មរកោះកើតឡើងដែរណាបាទប៉ុន្តែឆ្នាំឆ្លូវគឺល្អនៅខែកញ្ញាបាទនៅខែកញ្ញាអញ្ចឹងខែកញ្ញាហ្នឹងគឺស្រឡាញ់គេបាទទៅស្រឡាញ់គេឆ្នាំឆ្លូវហ្នឹង
បាទទៅស្រឡាញ់គេឬក៏មានអ្នកស្រឡាញ់នៅខែសីហាហ្នឹងណានៅខែកញ្ញាបាទសូមអធិស្ឋាននៅខែកញ្ញាអញ្ចឹងបានជួបស្នេហានៅខែកញ្ញាហ្នឹងហើយបើតែត្រង់គេថាមានគេស្រឡាញ់ឬមិនស្រឡាញ់អាហ្នឹងអត់ដឹងទេណាគឺខ្លួនឯងទៅស្រឡាញ់គេបាទគេក៏មានចិត្តតិចតួចមកលើយើងដែរព្យាយាមទៅណាបាទឯនៅខែវិច្ឆិកាគឺប្រយ័ត្នគ្រោះដោយចៃដន្យបាទដល់ពេលដល់ខែធ្នូគឺចាប់តាមរោគស៊ីមានបានណាឆ្នាំឆ្លូវរោគស៊ីមានបានហើយក៏គេហៅថាមានអត្តចរិតទៀងត្រង់រឹងមាំឬក៏ពូកែអត់ធ្មត់ណាបាទជាមនុស្សដែលចាស់ទុំគឺចាប់ដើមនៅខែធ្នូឆ្នាំ2025និងតទៅដល់ឆ្នាំថ្មីមួយទៀតណាបាទអញ្ចឹងខ្ញុំរៀបរាប់វីដេអូសម្រាប់ឆ្នាំឆ្លូវប៉ុណ្ណឹងចាស់បាទហើយបើសិនជាបងប្អូនកូនក្មួយចង់គេហៅថាចង់ដឹងពេលវេលាទុះទាយចង់ដឹងពេលវេលាដេញពេលវេលាបាទដេញពេលវេលាធ្វើអីមួយណាធ្វើអ្វីមួយណាអាចពិភាក្សាជាមួយខ្ញុំបានណាឬក៏ឲ្យខ្ញុំដេញជូនដេញជូនលេងលេងទៅបើសិនជាមិនមានមិនមានជំនឿអាហ្នឹងក៏វាប្រសើរជាយើងអត់មានដែរណាហើយបើសិនជាថាមានធនធានល្មមគ្រប់គ្រាន់អីក៏គ្រូណាល្អឲ្យដេញពេលវេលាមើលហើយឲ្យខ្ញុំដេញជូនដែរទៅដើម្បីធៀបមើលថាតើគ្រូល្អហ្នឹងគាត់ដេញមកបែបណាហើយនឹងខ្ញុំដេញហ្នឹងបែបណាធៀបជាមួយគ្នាទៅណាបាទអញ្ចឹងខ្ញុំបញ្ចប់ត្រឹមប៉ុណ្ណឹងចាស់ហើយបងប្អូនកុំភ្លេចចង់មើលរាសីណាប្រាប់ឆ្នាំខែថ្ងៃកំណើតមកខ្ញុំណាហើយកុំភ្លេចភេទហើយលើកហ្នឹងគឺខ្ញុំមើលពីលុយលៀបណាលុយលៀបសំណាងលុយលៀបហើយហ្នឹងមុខរបរការងារដើម្បីបងប្អូនកត់ចំណាំខ្លួនឯងមកជីវិតហ្នឹងមានពេលវេលារលុយរលៀបនៅពេលណាបាទអញ្ចឹងខ្ញុំបញ្ចប់ត្រឹមប៉ុណ្ណឹងចឹងណាបាទសូមអរគុណសូមជម្រាបលា